រដ្ឋាភិបាលចិនតាមរយៈក្រសួងការបរទេសនៅថ្ងៃទី24ខែសីហាបានលើកយកភាពវឹកវរពីការដកកងទ័ពអាមេរិកពីអាហ្គានីស្ថានជាឧទាហរណ៍នៃគោលនយោបាយការបរទេសអាត្មានិយមរបស់ទីក្រុងវ៉ាស៊ីនតោនការលើកឡើងនេះគឺជាការវិបោកចំពោះការចោទប្រកាន់របស់អនុប្រធានាធិបតីអាមេរិកលោកស្រីអាមេឡាហារីមកកាន់ចិនអំពីការគំរាមកំហែងក្នុងតំបន់ដែនទឹកសមុទ្រចិនខាងត្បូងយោងតាមសារព័ត៌មាន AFP នៅក្នុងអំឡុងពេលធ្វើដំណើរទៅសង្ហបុរីលោកស្រីហារីបានវាយប្រហារទីក្រុងប៉េកាំងខ្លាំងៗត្រង់រឿងដែលចិនប្រកាសទាមទារស្ទើរតែទាំងស្រុងនៃសមុទ្រចិនខាងត្បូងទន្ទឹមនឹងនេះលោកស្រីក៏បានធានាដល់សម្ព័ន្ធមិត្តក្នុងតំបន់អំពីការបដិញ្ញាចិត្តរបស់អាមេរិកចំពោះតំបន់អាស៊ីនិងការគោរពច្បាប់អន្តរជាតិអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវ៉េនប៊ិនបានឲ្យដឹងនៅក្នុងសន្និសីទសារព័ត៌មានជាប្រចាំថ្ងៃថាព្រឹត្តិការណ៍បច្ចុប្បន្ននៅក្នុងប្រទេសអាហ្គានីស្ថានប្រាប់យើងយ៉ាងច្បាស់ថាច្បាប់និងបទបញ្ជាដែលអាមេរិកនិយាយគឺជាអ្វីលោកវ៉ាងបានបន្តថាអាមេរិកអាចធ្វើអន្តរាគមន៍យោធាដោយឯងនៅក្នុងប្រទេសដែលមានអធិបតេយ្យភាពហើយមិនចាំបាច់ទទួលខុសត្រូវចំពោះការឈឺចាប់របស់ប្រជាជននៅក្នុងប្រទេសនោះទេហើយគ្រាន់តែដើម្បីការពារពាក្យថាអាមេរិកមុនគេក្រុងវ៉ាស៊ីនតោនអាចលាបពណ៌ប្រទេសដទៃទៀតតាមចិនដោយប្រើប្រាស់កម្លាំងយោធាដើម្បីបញ្ចប់បញ្ហានិងសម្ដុតគំរាមកំហែងប្រទេសដទៃទៀតជាដើមអ្នកនាំពាក្យក្រសួងការបរទេសចិនរូបនេះបាននិយាយថានេះគឺជាអ្វីដែលអាមេរិកចង់បានប៉ុន្តែតើអ្នកណានឹងជឿពួកគេឥឡូវនេះ